សានពីរ៉េតដែលអាត្មាសាចៈម៉ោង9ព្រឹកណាញោមហ្នឹងឯងម៉ោង9ព្រឹកហ្នឹងឮសូសានពីរ៉េតកោកកោកហ្នឹងព្រះអង្គហ្នឹងហើយញោមមើលមុខមើលមុខអញ្ចឹងសោះសំអ្នកប្រាជ្ញណាស្មានណាមុខល្អជាងប្តីឯងដឹងអីមុខអញ្ចឹងឮសូតមត់កោកកោកបាច់បាច់និយាយដូចអត់ដកដង្ហើមដឹងអីមកមើលឃើញមុខមុខសានភារេតមាត់ស្រួចដូចម្ទង់អញ្ចឹងឯណោះតាមពិតទៅមើលចិត្តដូចអាត្មាទៅស្អាតណាញោមមើលទៅភ្នែកទៅឮដូចជា7អំពេកហើយមើលទៅច្រមុះណាច្រមុះហ្នឹងរៀងដូចខ្លៃដូចជាច្រមុះខ្មែរមិនច្រមុះអាមេរិកកាំងទេហ្នឹងណាអីមើលពុភៈទៅរៀងញញឹមស្អាតអញ្ចឹងបានជាទីស្រឡាញ់ជ្រះថ្លាកាលខ្ញុំមកណាធ្វើមហាសលកផតយាយតាចង់ឃើញសានបរិទ្ធខំតាំងតាំងរណាំងវាំងនួនដេកោដាក់កណាត់ពីក្រោយយាយយាយហែកកណាត់អស់រលីងចង់ឃើញមុខសានបរិទ្ធឮសូរទៅសំឡេងមិនដាល់ឃើញមុខមកបោកអាវាំងនួនពីក្រោយលោកគង់នឹងហែកខ្ទេចអស់ជ្រូកអសមកអស់រលីងតែថាចង់ឃើញមុខសានភិរេតហ្នឹងហើយឥឡូវញោមមើលមុខឲ្យហើយទៅហ្នឹងហើយសានភិរេតហើយព្រះអង្គមាននាមមាននីតិជាព្រះអនុធេរៈទេសនានេះឱកាសពេលនេះមិនជាវែងហើយមិនជាខ្លីសមជាមួយនឹងកាលវេលានិងទឹកចិត្តសទ្ធារបស់ឯដំលោកជំទាវលោកស្រីសម័យម្ចាស់ទានខ្ញុំគណាមិនបាច់សួរថាយល់ព្រមឬមិនព្រមទេតាំងសេចក្តីដើមនៅសំណួរលើកយកមកចោទជាបញ្ហាអាយាស្មាអវសោអនុទេលោកដ៏មានអាយុមើលអំពីរឿងកថានិទាននេះហេតុអ្វីបានជាអស់លោកលោកស្រីពុទ្ធបរិស័ទសប្បុរសជនទាំងអស់គ្នាទូទាំងប្រជាណាចក្រកម្ពុជានឹងចូលចិត្តស្រឡាញ់និយមគាំទ្រធ្វើបុណ្យកឋិនកឋិនទាននឹងសម្បើមខ្លាំងម្ល៉េះហើយជាពិសេសគឺឯកឧត្តមលោកជំទាវនឹងទៅម្ដងចំណាយលុយចំណាយថវិកានឹងទាំងម៉ឺនទាំងម៉ឺនទៀតដើម្បីធ្វើកឋិនទាននឹងតើកឋិនទាននឹងមានចំណុចពិសេសអ្វីខ្លះដើម្បីឲ្យពុទ្ធបរិស័ទនឹងបានឃើញថាណែកថានេះវាអស់ចាអញ្ចឹងបានជាគេគ្រប់គ្នាហ៊ានចំណាយប្រាក់លានប្រាក់ម៉ឺនដុល្លារដើម្បីធ្វើកថានិទានដូច្នេះសូមអនុទេវិសាជនីបានជាគេចូលចិត្តធ្វើបុណ្យកថាមកពីបានបុណ្យក្រើនសូមជ្រាបសាធុសាធុអនុទេឆ្លើយយកមកអត់មានអ្នកម៉ូអ្នកអីទេណាអានតែគេល្បីចាប់ដើមសួរឆ្លើយហ្នឹងមកអញ្ចឹងទៅក៏បានដែរបានជាគេចូលចិត្តធ្វើពីព្រោះធ្វើទៅវាបានបុណ្យបានជាចូលចិត្តធ្វើហើយចុះធ្វើបុណ្យដតីដតីអត់បានទេអីបានជាគេធ្វើដែរអវសោសុំឆ្លើយកណ្ណាអរប្រគុណណាស់អ្នកមោសសសតេគវៈតោរណៈតោសម្មាសម្ពុទ្ធសសអ្នកមោសសតេគវៈតោរណៈតោសម្មាសម្ពុទ្ធសសអ្នកមោសសតេគវៈតោ
អរហតោសម្មាសម្ពុទ្ធៈសៈសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបផ្នែកបណ្ដេះដើម្បីកើបតាមចម្រើនជាពរជ័យដែលតករណាប្រគុណជាអង្គម្ចាស់ព្រះចៅអធិការវត្តប្រភ្នំព្រមទាំងប្រករណាគ្រប់ព្រះអង្គដែលគង់ក្នុងទីនេះមានទាំងប្រគុណជាអង្គម្ចាស់ព្រះចៅអធិការវត្តមរូងសំទេវតាថែរក្សាការពារឲ្យសាងភ្នូបួសបានរហូតដល់ចាស់ព្រឹកចាស់ព្រីសាធុឆានជែកដបូតឆានពូតលបេះខ្មោចចាញ់ចម្រេះធ្វើមិនត្រូវនៅរសាប្រពុទ្ធសាសនាកុំឲ្យអង្គណាសឹកបាននៃសោះដូចសេចក្តីប្រាថ្នាសាធុកើតកើនចម្រើនជាពរជ័យដល់យាយដល់តាដល់អាចារ្យដល់ទានិសរាធិបតីសម័យទានប្រធានបុណ្យអាយុដំលោកជំទាវភក្ត្រាប្រក្រមញញឹមប្រប្រៃអង្គុយចាំដោយទឹកចិត្តសោមនស្សគ្មានអអន់តូតុនសុពន្ធចិត្តឯងតែហើយយាយតាក៏អញ្ចឹងដែរដល់តែអាដំលោកជំទាវនៅហើយមានកណាហ៊ានទៅចោលនៅអាទាំងអស់គ្នាហើយអាត្មាក៏នៅគេដែរដែលគេនៅដែរហើយបើដូច្នេះហើយសូមទេវតាជួយថែរក្សាការពារអាយដំលោកជំទាវញោមញាតពុទ្ធបរិស័ទទាំងអស់ឲ្យបានសេចក្តីសុខចម្រុងចម្រើនឲ្យគេស្រឡាញ់គេជួលចិត្តគេអាណិតគេអសូរគេលើកគេតម្កើងគេកម្លាំងយុគេតម្លើងស័កឲ្យជួបតែនឹងព្រះប្រទះតែនឹងធម៌ឲ្យជួបតែអ្នកល្អឲ្យជួបតែសប្បុរសកុំឲ្យមានមាសត្រូវកុំឲ្យមានគេចំណែននិន្ទាឈ្នាននេះចាញ់ចាល់គំនុំគុំគួនបៀតបៀនអ្វីឡើយសារពើជំងឺឈឺអៀបបៀតបៀនបោវាជាចេញឲ្យឆ្ងាយពីរូបរាងកាយកុំឲ្យឈឺលហិតលហៃចុកដៃឈឺជើងឈឺក្បាលឈឺក្បូងទៅសៃទៅសូងលោកទៅពាកបោកបោកកងតោកអលោកកែវអលោកព្រះក្នុងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមលើសឈាមលើសខ្លាញ់លើសស្ករកងសែប្រែប្រាស់ផ្លាស់ចេញពីរូបរាងកាយជំងឺទាំងឡាយកុំឲ្យកើតមានឲ្យបានអាយុវែងវែងហើយកុំឲ្យវង្វេងវង្វាន់ដូចសេចក្តីប្រាថ្នាសាធុកណ្ណានេះនមស្ការជូនពរជ័យប៉ុណ្ណេះមិនមែនអត់នមស្ការទេប៉ុន្តែប្រគុណម្ចាស់ដាក់ផ្លែតសួរភ្លាមឆ្លោយផ្លែតឲ្យវាតណាហើយដូច្នេះហើយទួថាហេតុអីបានជាគេនិយមធ្វើកឋិនថាការធ្វើកឋិនហ្នឹងវាបានបន់ច្រើនទៅចុះលោកថាចុះបន់ដល់ទីហ្នឹងវាអត់បានបន់ទេអដរទីក៏គេធ្វើកឋិនក៏គេធ្វើដែរព្រោះអាដូវកឋិនគេធ្វើកឋិនអាដូវភ្ជុំបិណ្ឌគេធ្វើភ្ជុំបិណ្ឌចូលឆ្នាំគេធ្វើចូលឆ្នាំសូមជ្រាបគុណាសាធុសាធុពិតជាល្បីដូចឈ្មោះព្រោះដូចគេថាមែនព្រះធម្មកោវត្តសានធារេតបបិទ្ធប្រកណ្ណាជាម្ចាស់គ្រប់ព្រះអង្គអេដំលោកជំទាវលោកលោកស្រីពុទ្ធបរិស័ទសាបរោះទាំងអស់ថ្ងៃនេះធម្មទេសនាពិតជាពិរោះហើយខ្ញុំកូនានឹងសួរជាបន្តអំពីរឿងពាក្យថាកថានេះមើលអវសោកថាកថាហ្នឹងជាឈ្មោះរបស់មនុស្សឬក៏ជាឈ្មោះរបស់អ្វីគេប្រែមកមានន័យសេចក្តីយ៉ាងណាសូមវិសាជនាកថាហ្នឹងជាឈ្មោះរបស់បុណ្យគេហៅបុណ្យហ្នឹងថាបុណ្យកថាអញ្ចឹងឈ្មោះរបស់បុណ្យ
បើយើងគិតមើលពាក្យហ្នឹងជាភាសាមនុស្សមិនមែនភាសាគោហើយក៏មិនមែនភាសាកបីដែរពាក្យថាកថាកាលពីសាសនាពុទ្ធកាសិបៈអ្នកធ្វើមុនគេឈ្មោះគាត់កថាហើយដល់គាត់ធ្វើប៉ុណ្្នឹងមុនគេគេហៅគាត់ហ្នឹងហៅប៉ុណ្្នឹងតាមឈ្មោះគាត់គេហៅថាប៉ុនកថាប៉ុនកថានិទានដូចលោកអ៊ំម៉ែតលោកវ៉លទែលោកញូតុនអីចឹងគេរកឃើញអីគេដាក់ឈ្មោះគេចា៎នេះក្នុងសាសនាពុទ្ធកាសិបៈដែលមាននិទានក្នុងសត្រាព្រះសមណគោតមបរមគ្រូសាសនាយើងនេះនិយាយពីបល័យហ្នឹងវាកថាភិតប្រែថាពលសរសើរព្រោះប៉ុនហ្នឹងវាបានប៉ុនច្រើនទាំងអ្នកធ្វើបកទាំងអ្នកទទួលផងអញ្ចឹងពលសរសើរគឺប្រពុតត្រង់សរសើរគេប្រែថារស់នៅបានដោយក្រណាមិនមែនអ្នកធ្វើកថាឆាប់ស្លាប់ទេគឺវាមិនងាយកើតឡើងបានមិនមែនចេះតែនឹកឃើញធ្វើខែប្រគុណចែកប្រសាទចេះទេប្រទេសណាគ្មានប្រសងធ្វើអត់កើតបើដូច្នេះគេថាដើមឈើដែលកាប់បោះចោះទៅក្នុងដីមិនងាយដោះលូតលាស់ឡើងបានកថាវាមិនងាយឲ្យកើតឡើងបានកថាតិកិច្ឆេនជីវៈតៃតិជាកថាណោរុខោសភាវៈនោះឯងហៅថាកថាខ្លះទៀតគេប្រែថាឈើស្នឹងសម្រាប់ចងក្រៀកនៅអានិសង្ឃហ្នឹងកុំឲ្យវាខ្ចាត់បាត់ខ្ចាយឆ្ងាយទៅបញ្ចអានិសង្ឃសេអញ្ញថាកន្តំអតថាកថតិសង្កានហាតិតិជាកថេណាំងសភាវៈចងទុកក្រៀកទុកនៅអានិសង្ឃទាំង5ប្រការរបស់ភិក្ខុសង្ឃកុំឲ្យខ្ចាត់ខ្ចាយឆ្ងាយបាត់ទៅសភាវៈនោះឯងហៅថាកថាខ្លះគេថាភិរៈភេអ្នកជាកថេណាំងសភាវៈភ្ជាប់ខ្លួនឲ្យនឹងថាភេហៅថាកថាដល់លក្ខណៈបត្រៃបេដកភា11ឯណោះវិញលោកថាអត់ទេពាក្យថាកថាសំដៅទៅលើឈើស្ដឹងឈើ4ដើមដែលគេវាយសម្រាប់ទាញជាពោទាញកណាត់ឲ្យតាំងដេជាពោកថាមួយឆ្នាំម្ដងឯណោះចឹងអានោះលែងឈើស្ដឹងទៅឈើស្ដឹងម្ដងដល់លក្ខណៈបរិវារៈលោកថាទេសញ្ញេវធម្មមាននឹងសង្ឃោសម្យមេយោនាមកម្មងនាមធិយានៃរតិចេញញ្ញាណអភិលិបោយៈទីទាំងកថាណាំងពាក្យថាកថាសំដៅទៅលើធម៌រួមរួមគ្នាវាមានតាំងពីភិក្ខុសង្ឃចូលកាន់ព្រះវស្សាបវារណាហើយមានស្បង់មានស្បៃមានត្រៃជាពរមានអធិដ្ឋានមានពន្ទុកັບជារូបធម៌ខ្លះជានាមធម៌ខ្លះអំពើដែលត្រូវធ្វើឈ្មោះដែលត្រូវហៅទាំងអស់ហ្នឹងហៅថាកថាដាក់មើលទៅដូចអញ្ញាអញ្ញៃម្ល៉េះបរិវារៈលោកថាទេសញ្ញេវធម៌មាននឹងសង្ឃោលោកថាយេសុរូបាទីសុសតិកថាណងនាមសមាធិនិវិស័យភាវោលោកថាកថាគឺការរួមគ្នារវាងរូបធម៌និងនាមធម៌រូបធម៌ស្បង់ស្បាយត្រៃជីពោអានឹងមើលឃើញចាប់ត្រូវបានឯនាមធម៌បល័យលោកសោតមើលមិនឃើញបើអញ្ចឹងនិយមន័យនឹងពាក្យកថានេះវាច្រើនណាស់យើងឲ្យនិយមន័យថ្មីកថាកថាហ្នឹងគឺកម្មវិធីបន់គេហែស្បង់ជពយកទៅវេប្រគៀនវិខខសងចាំមសាវត្តណាមួយឲ្យលោកក្រាលក្រងជាកថាសំជ្រាបគណាសាធុសាធុនឹងមេក្រូអនុទេឬទៅក្រៅដែរអត់ទេឬទៅក្នុងនេះទេអត់មានផងមើលមើលសំផ្លែមួយទៀតមកអត់ឮទៅក្រៅទេខ្ញុំឮតែក្នុងលើសាលានេះទេអ្នកខាងក្រៅស្ដាប់អត់បានហ្នឹងដាក់ឡែមួយទៀតមកបានពីរឡាយែដល់ហ្នឹងដល់យកនេះណាអាហ្នឹងមកអើលាតាមសំនឹង
ស្ដាប់ទៅដូចអត់ឮទៅក្រោមឮតែលើសាលាហើយអ្នកខាងក្រោមអត់បានស្ដាប់សាធុសាធុពិរោះណាស់អវសោអនុទេមនាលោកដ៏មានអាយុបានឆ្លើយរៀបរាប់អំពីនិយមន័យនៃពយថាកថាមួយម៉ាត់នេះឃើញថាពុស្ដាហោហាយតបែលួតសម្បើមែនទេហ្នឹងណាខ្ញុំកូណានឹងចង់សួរបន្តទៅទៀតអំពីកំណើតនៃកថានេះមើលអវសោតើកថានេះវាកើតពីត្រឹមណាមកហើយកើតដោយហេតុណាខ្លះអវសោសូមវិសាចនាកថានឹងកើតត្រឹមពីធ្វើមកមានហេតុត្រង់ពុទ្ធអនុញ្ញាតទន្ទ្រានកូណាសាធុដំថាកើតត្រឹមពីធ្វើមកហើយទេដល់មេគ្រូស្រែកត្មងខ្ញុំកូណាដឹងថាកើតត្រឹមគេធ្វើហើយបើគេមិនធ្វើវាមិនកើតទេក៏ប៉ុន្តែមានរឿងរ៉ាវយ៉ាងណាខ្លះកាលពីសម័យព្រះបានជាញាតញោមនិយាយថាជ្រះថ្លានាំគ្នាដឹងហើយស្បងស្បាយត្រៃជីវោយកទៅប្រគេនលោកដោយឃើញសេចក្តីលំបាករបស់ព្រះសង្ឃយ៉ាងណាសូមវិសាចនាកណាអរប្រគុណណាស់កាលពីព្រះអង្គត្រាស់ដឹងឡើងអត់ទាន់មានកថាណាហើយចាប់ផ្ដើមមានត្រឹមគេធ្វើមកពីដំបូងអត់ទាន់មានសោះអត់មានកថាហ្នឹងមិនអត់ឆាប់អី3ដងឆ្នាំណាញោមត្រាស់ហើយ3ដងឆ្នាំអត់ទាន់មានកថាមានភិក្ខុសង្ឃមកក្រុមដែលព្រះអង្គបានពង្រោះនៅក្នុងព្រៃកបាស់ឈ្មោះកបាវណ្ណសកាសន្តៈជាកូនចៅរបស់ប្រកោសលទៅសមាទានប្រដងទៅនៅព្រៃបាវ៉ាដែនបាថៃយៈអស់3ដងឆ្នាំហើយនឹករលឹកដល់ព្រះអង្គចង់មកថ្វាយគុំប្រពុតអត់មានឡានឈ្នួលអត់មានឡានក្រុងអត់មានតាក់ស៊ីអីទេដើរថ្មើរជើងដល់ទៅធ្វើដំណើរដើរមកអ្នកខ្លះនិមន្តលោកឆាន់អ្នកខ្លះសង្ឃទានអីចឹងទៅព្រោះអត់មកតាន់ដល់ថ្ងៃចាំវស្សានៅចាំវស្សាកណ្ដាលផ្លូវក្បែរក្រុងសាកេតដែលជាទីក្រុងមួយឪពុកនាងវិសាខាអ្នកបកើតឡើងអ្នកជនជាតិឥណ្ឌាថាទីតាំងកន្លែងក្រុងសាកេតនឹងកំណើតហនុមានញោមមកចេញវស្សារួចតដំណើរមកថ្វាយអង្គមព្រះអង្គទៀតហើយក៏បានប្រពុតត្រង់សួរសុខទុក្ខពីរឿងដំណើរផ្លូវមកពិភពសង្ឃក៏បានប្រាប់ថាការចាំវស្សាប្រព្រឹត្តទៅបានស្រួលទេក៏ប៉ុន្តែដំណើរផ្លូវដែលត្រូវមកនេះគឺវាមានការលំបាកបានព្រះអង្គទ្រង់សម្ដែងប្រាប់ថាវត្តសង្សារមហាធំធេងនេះវែងជាងផ្លូវទៅទៀតណាញោមដំណើរជីវិតគេយើងម្នាក់ម្នាក់ដែលកើតចាស់ឈឺស្លាប់កើតចាស់ឈឺស្លាប់ទម្រាំមានរូបរាងមកត្រង់ថ្ងៃនឹងនឹងធ្លាប់អស់ហើយយាយខ្លះធ្លាប់ទៅទេវតាខ្លះធ្លាប់ទៅប្រអិនប្រព្រំខ្លះធ្លាប់ទៅនរកប្រែតខ្លះធ្លាប់ទៅនិរជ្ជានខ្លះមកមនុស្សវិញវល់ទៅវល់មកមិនដឹងពីខាងដើមនោះមកត្រឹមណាទេរហូតដល់តែមនុស្សយើងដែលអង្គុយជុំវិញខ្លួននឹងប្រពុតទ្រង់សម្ដែងថាបុគ្គលទៅស្វែងរកណាដែលថាមិនធ្លាប់ធ្វើជាឪពុកម្ដាយយើងសោះនោះដែលថាមិនធ្លាប់ធ្វើជាបងប្អូនយើងសោះនោះរកគ្មានទេមានន័យថាម៉េចមានន័យថាមនុស្សមកជុំវិញខ្លួននឹងអ្នកណាក៏ធ្លាប់ជាឪពុកយើងជាម្ដាយយើងជាបងយើងជាប្អូនយើងដែរប៉ុន្តែប្រណជាតិខុសគ្នាដូចយាយនេះយាយយើងម៉ែយើងជាជាតិមុនយាយនោះម៉ែយើងជាតិមុនមួយទៀត
ឯយាយឯនោះម៉ែយើងជាតិមុនមួយទៀតឯយាយឯនេះអនាគតទៅម៉ែក្មេងយើងអញ្ចឹងទៅតាឯនោះឪពុកយើងអញ្ចឹងទៅដូច្នេះមនុស្សនឹងគឺអដាលកើតទៅកើតមកកើតទៅកើតមកវិលវល់នឹងកំណៅវែងឆ្ងាយណាស់ពិខុសង្ឃសង្វេកស្ដាប់ធម៌សម្រាប់អរហន្តទាំងអស់អង្គថ្វាយអង្គមលាព្រះអង្គទៅតាមផ្លូវអាកាសវិញអស់បានប្រពុតព្រះអង្គក៏ត្រង់ពិចារណាមើលថាបើសិនជាតថាគតអនុញ្ញាតកថានេះពីខាងដើមមករួចស្រេចពិខុសង្ឃម្លេះស្រួលលោកបានរួចចាក់ទុកទោសអាបត្តិមួយចំនួនហើយលោកធ្វើដំណើរមកដោយលះបងស្បងស្បាយត្រៃជាពោទុកខ្លះមកតស្បងមួយជាពោមួយស្រួលមិនលំបាកហើយកថានេះក៏ជាប្រពៃណីពីប្រពុតបុរាណផងព្រះអង្គក៏ត្រង់អនុញ្ញាតកថាអនុជានាមិភិក្ខវេវាសង្ឃវុដ្ឋានង ភិក្ខុនង កថានង អត្ថរិតង មនាល ភិក្ខុទាំងឡាយ តថាគតអនុញ្ញាតឲ្យ ភិក្ខុសង្ឃទាំងឡាយ ដែលបានចាំព្រះវស្សា បវារណារួចហើយ អាចទទួលក្រាលក្រង កថានបាន ចាប់ពីពេលនោះមក គឺវស្សាទី14 ក្រោយពីត្រាស់ដឹង មានកថានរហូត ដល់សពថ្ងៃ នឹងឯង សូមនិមន្តជ្រាប សាធុ សាធុ សាធុប្រពៃណាអវសោព្រះអនុខេដ៏មានប្រាជ្ញាឆ្លៀសវាងវៃបានលើកឡើងអំពីហេតុការណ៍កំណត់កំណត់កើតនៃកថានិទាននៃឱកាសពេលនេះមិនហើយបងជំទាវវាតាំងដៃពេកហើយមិនបាច់ស្ពះទេដាក់ដៃទៅក្រោមមិនបាច់ស្ពះទេហ្នឹងហ่าមិនបាច់ស្ពះទេលើកទៅវាតាំងជាមួយដៃអាវហ្នឹងខ្ញុំកូនណាចង់សួរមើលសំណួរទៀតណាមើលអវសោមនាលោកដ៏មានអាយុព្រះអង្គលោកសំដែងអំពីកថានឹងទ្រង់ពោលសរសើរសរសើរនឹងសំដៅទៅលើសរសើរចំណុចណាខ្លះដែលព្រះដ៏មានពុទ្ធិព្រះអង្គលោកទ្រង់ពោលសរសើរណាអវសោសូមនិស័យជានាសរសើរត្រង់ថាបុណ្យនសីវាបានបុណ្យតអ្នកធ្វើរីឯកថានេះបានបុណ្យមកដល់អ្នកទទួលផងអត់វាជាសង្ឃទានស្មោះដោយអត់មានឲ្យប្រសំឬក៏នរណាទៅសុំគេអីទេគឺថាជាចេតនាកម្មកើតមកដោយជ្រះថ្លាលោកខំគោរពបតិបត្តិវិន័យយកព្រះឥតកថានឹងមកឯងជាសង្ឃទានស្មោះហើយម្យ៉ាងទៀតព្រះគុណជាអង្គម្ចាស់បុណ្យដតីមានគេទៅសុំអនុញ្ញាតរីឯកថានេះព្រះអង្គអនុញ្ញាតឯងមកដូច្នេះហើយជាទៀនត្រត្រង់ប្រសងជាទៀនត្រត្រង់វិន័យជាទៀនត្រត្រង់សាសនាជាទៀនឲ្យកើតកាន់ចម្រើនបុណ្យទាំងសងខាងនឹងចេះបានប៉ុណ្ណេះណេះបានប៉ុណ្ណឹងមិនដឹងជាត្រូវមិនដឹងជាខុសទៅត្រូវយកចោះខុសលុបចេញឆ្លោយឡើងវិញត្រាច់លើអ្នកសួរសុំជ្រាបណាសាធុសាធុណាត្រឹមត្រូវយកជាផ្លូវការតាមពុទ្ធដីកាក្បួនច្បាប់ពីបុរាណព្រះអង្គសំដែងទុកមកនៅក្នុងបៃដកទាំង3ហើយខ្ញុំគណានឹងមិនបន្ថែមបន្ថយអីឲ្យលើសពេលវេលានឹងទេខ្ញុំគណានឹងសួរអំពីផលប្រយោជន៍នៃអានិសង្កថាឬក៏ប្រយោជន៍នៃកថាបន្តិចតើកថាដែលឯដំលោកជំទាវសັບបរោះប្រុសស្រីញោមញាតទាំងអស់គ្នាបានខំប្រឹងប្រម៉ែប្រមូលថវិកាទិញនៅស្បងស្បាយត្រៃជីវអមត្រយជាមួយនឹងបច្ច័យអមយ៉ាងច្រើនសន្ធឹកសន្ធប់នឹងទៀត
តើកឋិននឹងធ្វើមកបានប្រយោជន៍ទៅចំពោះសង្ឃឬក៏បានផលប្រយោជន៍ដល់សង្គមរបស់ខ្មែរយើងនឹងដែរឬក៏យ៉ាងណាសូមអវសោវិសាជនីទី1បានប្រយោជន៍ចំពោះភិក្ខុសង្ឃលើកទឹកចិត្តភិក្ខុសង្ឃដើម្បីជួយថែរក្សាការពារមានភេទអ្នកបួសលើកកម្លាំងចិត្តព្រះអង្គឲ្យព្រះអង្គបានទទួលរង្វាន់ការប្រាក់ដែលខំគោរពបប្រតិបត្តិខំរៀនសូត្រមិនតែប៉ុណ្ណោះសម្រួលទោសសម្រួលអបាទលោកកំឲ្យត្រូវទោសច្រើនពេកទី2អនុគ្រោះដល់ព្រះវិន័យធ្វើឲ្យព្រះវិន័យនឹងគេនៅតែរៀនពីព្រោះកថាបើមិនចេះវិន័យទេមិនអាចធ្វើការបណ្ដុះដល់ត្រូវតែរៀនវិន័យហើយត្រូវតែបប្រតិបត្តិបើមិនបប្រតិបត្តិវិន័យមិនបានចាំព្រះវស្សាក៏មិនអាចទទួលកថាបានដែរទី3អនុគ្រោះដល់សាសនាសាសនារស់រៀនមានជីវិតនៅបានអាស្រ័យបរិស័ទទាំង4នឹងឯងសាមគ្គីសហការគ្នាកថានេះគឺជាទានមួយដែលធ្វើឲ្យមនុស្សសាមគ្គីគ្នាទាំងប្រហោះទាំងព្រះភិក្ខុសង្ឃទាំងអ្នកមានទាំងអ្នកក្រទាំងឯកឧត្តមលោកជំទាវទាំងពជារីទាំងអាចារ្យគណៈកម្មការមិនប្រកាន់វណ្ណៈរួមរួមគ្នាទ្រត្រង់ហើយបានកសាងសមត្ថភាពសម្រាប់សាសនាដូចជាកតសាលាព្រះវិហារជាដើមមួយទៀតអនុគ្រោះដល់សង្គមជាតិឬអនុគ្រោះដល់សហគមន៍មានការកសាងផ្លូវថ្នល់សាលារៀនស្ពានមន្ទីរពេទ្យដែលជាថវិកាកើតឡើងដោយការសាមគ្គីគ្នាដ៏ធំធេងកើតពីអង្គធម្មទាននេះដឹកនាំមនុស្សឲ្យមានការចែករំលែកគ្នាដឹកនាំមនុស្សឲ្យចេះស្ដាប់ធម៌គោរពឲ្យលំទោនខំប្រតិបត្តិល្អជាមនុស្សល្អនៅក្នុងសង្គមផងដែរមួយទៀតអនុគ្រោះឲ្យពុទ្ធបរិស័ទបានបំពេញបុណ្យកុសលយ៉ាងច្រើនបង្កើនការសប្បាយក្នុងឆាកជីវិតយើងផងរស់រៀនមានជីវិតនៅអាហារយើងមិនមែនមានត្រឹមតែបាយហើយសឡប៉ុណ្ណេះទេរកអាហារផ្លូវចិត្តអាហារផ្លូវអារម្មណ៍ឲ្យសប្បាយផងរស់នៅដោយសប្បាយសប្បាយមាន2យ៉ាងសប្បាយមួយសប្បាយខ្លាញ់ຕົកសប្បាយដោយប្រការផ្សេងផ្សេងសប្បាយជាប្រយោជន៍នាំឲ្យការຕົកប៉ុន្តែសប្បាយធ្វើបុណ្យនេះសប្បាយខ្លាញ់ជាសុខសប្បាយហើយបានផលទៅជាសុខអាមួយសប្បាយហើយបានផលទៅជាຕົកទៀតបានបន់កុសលទ្រទ្រង់ខ្លួនយើងអានិសងខ្លួនយើងផងឧទ្ទិសកុសលដល់មាតាបិតានោះផងទៀតនិយាយផ្នែកខាងសាសនាផ្នែកខាងសង្គមជាតិរួចហើយប៉ុន្តែផ្នែកខាងសាសនានឹងជំនឿសត្វកថានទានជាទានកដោគ្រប់បន់ទាំងអស់អ្នកណាធ្វើកថាកដោបានគ្រប់បន់កូនខ្លះពេញស្បង់ស្បៃត្រៃជាពរជូនមាតាបិតាអានឹងគេហៅថាកតញ្ញូកូនខ្លះមានលមកម៉ូតូសិក្នូឡង់វិតាសាវ៉ាសុយសេគីកាមរីឡេកស៊ីយានជំនិះដឹកយាយដឹកតាដឹកមេតាបៃតាទៅហែកឋិនទៅបុណ្យកឋិនអានឹងហើយកតញ្ញូឲ្យសេចក្តីសុខឲ្យយានឈ្មោះថាឲ្យសេចក្តីសុខទៀតនិមន្តប្រសងចម្រើនព្រះបរិទ្ធឲ្យមេតាបៃតាទទួលសិលទទួលសរណគមចម្រើនព្រះបរិទ្ធទៀតនឹងហើយគឺចម្រើនបច្ចុប្បន្នឲ្យមេតាបៃតាអញ្ចឹងមានចម្រើនបច្ចុប្បន្នក្នុងកថាសំពុតស្បងស្បាយត្រៃជាពរជាចៃវរៈបច្ច័យជាហានបណ្ណបាតជាបណ្ណបាតតបច្ច័យប្រាក់អមត្រៃសកតត្រៃយកទៅកសាងជាសេនាសនៈបច្ច័យកទៀលខ្នើយគួយមុំគ្រឿងបរិការមួយចំនួន
ជាសេនាសនៈបច្ច័យគ្រឿងភេសជ្ជៈគ្រឿងថ្នាំជាគិលានភេសជ្ជៈបច្ច័យដូច្នេះបច្ច័យ4ប្រប៉ុណ្ណានៃនៅក្នុងកថាទីអត់ប្រាក់អងត្រៃសពត្រៃយកទៅកសាងសមត្ថិវាមានវិសាលភាពភូមិគ្រប់ដណ្ដប់លើបុណ្យផ្កាមហាសាមគ្គីទៀតបើអញ្ចឹងវាមានបុណ្យផ្កាមហាសាមគ្គីហ្នឹងនៅក្នុងនឹងទៀតវាលើបុណ្យផ្កានោះទៀតផងសាមគ្គីធំណាស់ដល់ទវេកថានរួចស្រេចអាចារ្យនាំគ្នាយ៉ាងកិញអិមនីយាទេវតាទេវាកនធ្វានិវេតយងអតិកសលផលបំណៃបានដល់មេត្តាបៃតាដូនតាមកកងចិត្តចែសោហេតាអ៊ីពេទៅកងតោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទុញទួតតាលេយានាងនាំគ្នាមកទទួលនោះអានឹងគេហៅថាបំពាក់ភេណានុពទានមួយទៀតនៅក្នុងកថាបើដូច្នេះធ្វើតែកថាមួយនោះមកផ្ដោគ្រប់តបំទាំងអស់នឹងឯងប្រគុណម្ចាស់សូមនិមន្តជ្រាបគុណាសាទអូសាទអូដល់មេក្រូអនុខេលឺថាមេក្រូកណាដូចជាលេងលឺវិញចា៎នឹងមកសំណួរទៀតចប់ហ่ะឥឡូវនេះបានស្ដាប់ពីរឿងប្រយោជន៍របស់កថាហ្នឹងច្រើនណាស់ណែអាយដំលោកជំទាវបានស្ដាប់ឯងបានយល់ឯងមាញ់មិញនេះគឺថាកថានេះមិនមែនបានប្រយោជន៍តែប្រសងទេគឺជួយដល់សហគមន៍ជួយដល់សង្គមជាតិរបស់ខ្មែរយើងក៏លេចមើលកាលពីដើមស្រុកយើងនៅក្ររដ្ឋរបស់យើងនៅក្រគឺបានវត្តបានប្រសងនឹងឯដំលោកជំទាវធ្វើកឋិនមកធ្វើសាលារៀនធ្វើមន្ទីរពេទ្យធ្វើផ្លូវថ្នល់ជីកស្រះបំរើឲ្យសហគមន៍បំរើឲ្យប្រជាពលរដ្ឋនៅជុំវិញវត្តនឹងទាំងអស់ឯណាអានឹងគឺកើតចេញពីប្រសងនឹងឯងដែលលោកខំគួយលោកខំសិក្សាបដិបត្តិធម៌វិន័យយ៉ាងហើយលោកក៏ជ្រះថ្លាធ្វើកឋិនទាននេះមកបានចំណែកនៃកឋិនទាននេះលោកមិនយកមកដាក់ថងយាមទេលោកយកបច្ច័យនេះទៅកសាងផ្លូវថ្នល់មើលវត្តពុភ្នំមើលតាំងពីក្លោងទ្វារមកដល់លិចាក់បេតុងឲ្យស្មើដូចថាសអញ្ចឹងយោអស្គីស្គីបានហ្នឹងឯងហ្នឹងដោយអំណាចនៃការរួមរំគ្នាឯដំលោកជំទាវលោកមានសទ្ធាណាវត្តពុភ្នំនេះឃើញថាអូអស្ចារ្យណាស់មានផ្លូវតាំងតែពីជាប់ផ្លូវកស៊ូមករហូតមកដល់វត្តហ្នឹងចាក់បេតុងយ៉ាងស្អាតនឹងងាយស្រួលញាតិញោមមកដឹកទឹកមកធ្វើដំណើរមកវត្តអីមិនលំបាកទេញោមជិះទៅស្គីមកក៏ដល់ហើយញោមណោះបាយជិះកង់ដាក់អាបាយជិះម៉ូតូឲ្យអស់សាំងទេនឹងដាក់តែស្គីលំអិលមកហ្មងនឹងខ្ញុំកណាចង់សួរថាណែអាយដំលោកជំទាវលោកអុកញ៉ាលោកលោកស្រីពុទ្ធបរិស័ទទាយុតិការចំណាយថវិកាច្រើនសម្ភារៈច្រើនអញ្ចឹងតើគាត់ធ្វើបុណ្យនឹងហើយបំពេញបុណ្យកុសលច្រើនម្លឹងទៅអនាគតទៅតើគាត់ទៅកន្លែងណាទៅវិញអវសោសូមវិសាចនាទេអារឿងទាំងហ្នឹងមិនខ្ញុំកណាមកជាក់ទីដល់ទៅទូបានមើលដល់ទៅណាចុះកណាសួរទីគុណម្ចាស់បន្តិចមុននឹងឆ្លើយចុះទីគុណម្ចាស់សាងនោះផងផ្សព្វផ្សាយកថាផងធ្វើបន់ផងដឹកនាំគេផងអនាគតទៅទីគុណទៅណាគុណាអនាគតនោះគឺចុះពីលើក្រែងនេះខ្ញុំគណាទៅកត់រួចតែពីគាត់នឹងនៅគាត់ធ្វើការងារបុះនឹងរហូតទៅ
អនាគតទៅទៅជាខ្មោចលោកត្មងកណាដល់តែគុណម្ចាស់សកុតទៅសិកាតែណាអានឹងអត់ដឹងទេបាច់ពឹងដឹងទេស្ដាល់ពីគុណម្ចាស់សកុតថ្ងៃណាអានឹងរឹតតែអត់ដឹងទៅទៀតហើយខ្ញុំដឹងមកសួរកណាមិនដឹងណាដឹងដូចតែគ្នាណាឡាយក្រៃលោកដឹងចេះនៅភ្នំពេញក្បែរសំដេចណាសុំសួរបន្តិចមុននឹងឆ្លើយសំណួរនឹងសួរពីគុណម្ចាស់ជាបាសនាលេងបន្តិចបន្តួចតិចខ្ញុំកណាឃើញទៅចងខ្លះក៏កំបាច់ខ្លាំងពេកក៏អាមេក្រូនឹងវាចងពាកវាចឹងហ្នឹងដាក់វាឲ្យឆ្ងាយទៅដល់ដាក់នៅគេអញ្ញាតបើខ្លាំងដល់នេះបន្ថយវូលីមបន្តិចមកណាតែនៅគៀតនៅក្បែរទៅនឹងអើបណ្ដាមកអត់មានស្មារតីអាស្មារតីសម្រាប់ផ្ទើសំឡេងដល់អត់មានស្មារតីលើតែដាក់លើតែបដូលទេអាពាកនេះវាអត់មានស្មារតីជុំវិញវាទៅគេលើតែបដូលដូចអានេះគេវាយអីនោះដល់ប៉ែប៉ែចឹងគណាចឹងបានមីក្រូគេត្រូវដាក់ស្មារតីឲ្យវាដល់យើងដាក់តែបដូលអានមកខ្ញុំឃើញតែដាក់ចឹងជាងទៅសអហ្នឹងអីចឹងវានៅប្រវាយហ្នឹងរឿងអីវាមិនស្រាយអីចេះខ្ញុំកណាឃើញគេចងខ្លោះនេះខ្លែងខ្លះគេធ្វើកឋិនគេចងខ្លោះដាក់តាមមុខរោងប៉ុននឹងដាក់ខ្លោះចងដាក់តាមមុខរោងប៉ុននឹងពីលើត្រៃនឹងឆ្ងល់បន្តិចហេតុអីបានជាគេចងខ្លោះដាក់ពីលើត្រៃសូមនិមន្តថាគណាសាធុបានជាគេចងខ្លោះនៅពីលើត្រៃមកពីគេចង់ឲ្យវាត្រៃនឹងវាស្អាតកណាអរគុណណាស់ចុះកណាឃើញមុខរោងការហេតុអីគេចងចេកមាសចេកប្រាក់ពីមុខរោងការសូមនិមន្តឆ្លើយមកគឺគេចង់ឲ្យរោងការនឹងវាស្អាតកណាតាមពិតទៅខ្ញុំកណាវាគ្មានចង់ដឹងថាអត្តន័យអីយ៉ាងណាទៅបានជាគេចងហ្នឹងមកពីគេខ្វាច់ខ្យល់អាលុំត្រាស់ហ្នឹងអាចេកមាសចេកប្រាក់ហ្នឹងអញ្ចឹងដែរហេតុអីបានគេចងមកពីគេខ្វាច់ខ្យល់លុយអាលុំបានគេចងទោះមួយទៀតចុះដោយសារអាដាមគាត់មានប្រសាសន៍ហើយយើងប្រយ័ត្នប្រយែងពីរឿងគ្រោះថ្នាក់ចរាចរណ៍ក្មេងខ្មាំងអីចង់សួរប្រពន្ធម្ចាស់បន្តិចតើភ្លើងស្តុកមានប្រមាណពណ៌លោកគ្រូនេះមកពីវិញមកសួរអ្នកស្រែតាមពិតគួរអ្នកស្រែសួរអ្នកភ្នំពេញហ៎គាត់នៅភ្នំពេញចេញទៅពីវត្តបទុមមកឃើញភ្លើងស្តុបត្មងហើយអាត្មាចេញពីវត្តមកដល់នេះតើមានស្តុបពីណាមួយអានឹងគ្រោះថ្នាក់ខ្លាំងហ្មងគាត់ស្តុបទៅទីឡានទៅពេញអត់ដឹងស្តុបគ្រោះថ្នាក់ហ្មងគាត់ណាភ្លើងស្តុបគឺមានតែមួយទេព្រះអង្គសូមនិមន្តជ្រាបមានតែមួយទេណាភ្លើងអីទៅភ្លើងស្តុបតើឃើញក្ហមក៏ឲ្យឈប់ហ្មងកណាដឹងប៉ុណ្ណឹងរួចខ្លួនយកតែក្រហមហើយនៅតែទៅប្រយ័ត្នណាអរប្រគុណណាប្រគុណជាអង្គម្ចាស់ខ្ញុំកណាបានលើសំណួរប្រគុណម្ចាស់សួរអំបញ្ញមិញហើយពីរឿងអានិសង្ឃផលបុណ្យដែលញោមញាតបានធ្វើឥឡូវនេះគឺជាអ្នកគណៈចុងក្រោយនៃកម្មវិធីរបស់យើងនិយាយពីផលពីអានិសង្ឃនិជូនដល់ពុទ្ធបរិស័ទញោមញាតពុទ្ធបរិស័ទទាំងឡាយនៅពេលដែលព្រះអង្គអនុញ្ញាតកឋិននេះភ្លាមស្រាប់តែប្រសិទ្ធនតិកោសលធ្វើផ្លែតមុនគេ
ពេលនោះភិក្ខុសង្ឃនិងពុទ្ធបរិស័ទក៏លន់មាត់ប្រសិទ្ធិកោសលជាស្ដេចក្រុងសាវត្ថីគេលន់មាត់ថាយីស្ដេចនេះប៉កែណាគ្រាន់តែព្រះអង្គអនុញ្ញាតឲ្យផ្លែធ្វើភ្លាមអូអញ្ចឹងឯតើបានជាគេកើតឡើងមកស្ដេចត្មងអាឥឡូវនេះគេធ្វើមុនយើងទៀតគេឆ្លាតមុនយើងទៀតបើអញ្ចឹងជាតិក្រោយគេស្ដេចមុនយើងទៀតដែរអាឡៃតឡាអានឡោងពីមាត់មួយទៅមាត់មួយក៏ជ្រៀតដល់ប្រពុតក៏សំដែងបង្ហាត់ថាមនីភិក្ខុទាំងឡាយកថានេះបានណានិសងច្រើនណាស់កំថាឡើយម្ចាស់កថាសូមបីតអ្នកជួយចាត់ចែងរៀបចំដឹកនាំគេហ្នឹងក៏បានបុណ្យណានិសងដែរទូយ៉ាងដូចលោកគ្រូអាចារ្យអញ្ចឹងណាគ្រាន់តអ្នកដឹកនាំគេហ្នឹងក៏បានបុណ្យណានិសងដែរតថាគុតតានៅជាតិជារយជីវៈកំសត់រោស៊ីចិញ្ចឹមមេត្តាបៃតាគ្មានលុយគ្មានកាក់ទេទឹកដឹកនាំកដំពីឲ្យធ្វើកឋិនស្រាប់តែបានណានិសងកើតជាទេវបុត្រកើតជាមនុស្សទេវតារហូតជាតិចុងក្រោយបានត្រាស់ជាប្រពុតនឹងឯងបងសំដែងតែប៉ុណ្ណេះគង់ស្ងៀមដល់លោកគង់ស្ងៀមស្រាប់តែពិខោកសងតាមសួរទៀតបបិទ្ធព្រះអង្គដល់ចម្រើនកាលពីព្រះអង្គកើតជានរៈជីវៈកំសត់រកចិញ្ចឹមមេត្តាបិតាដឹកនាំគេធ្វើកថាក្នុងការនោះតើមានរឿងបែបណាសូមអរិទ្ធិនីព្រះអង្គសំដែងបើដូច្នេះមនីភិក្ខុទាំងឡាយចាំស្ដាប់តថាគតនឹងសំដែងអញ្ចឹងប្រពុតសំដែងហើយញោមញាតស្ដាប់អត់បើស្ដាប់អាត្មាសំដែងដែរឥឡូវលើករឿងនឹងមកនិទានព្រះអង្គថាអតីតេកន្លងរំលងកាំងខាំងកំបាំងបាត់ស្ងាត់យូរលងណាស់ទៅហើយនោះក្នុងសាសនាពុទ្ធបតមុត្តរៈត្រាស់ដឹងឡើងក្នុងលោកព្រះអង្គយោនយកកំណើតទៅកើតជានរៈជីវៈកំសត់រោស៊ីចិញ្ចឹមមេត្តាបៃតាពេលនោះឯងទៅស៊ីឈ្នួលជុលបំរើកដំពីម្នាក់មានទ្រព្យសម្បត្តិស្ដប់កដំពីនោះវ័យកាន់អាចាស់មិត្តភ័ក្ដិខ្លះកាន់ស្លាប់ទៅបន្តពពុរិស័តបានឱកាសបញ្យលលោកនាយជីវិតអត់ទៀងទេឃើញមិត្តភ័ក្ដិស្លាប់បន្តលោកនាយកាន់អាចាស់ដែរទ្រព្យសម្បត្តិលោកនាយច្រើនណាស់ចាំមើលលោកនាយស្លាប់ទៅទ្រព្យនឹងយកទៅឯណាអើបើឯងថាចេះគិតមិនលោកនាយគិតធ្វើជាប្រយោជន៍ដល់សង្គមមនុស្សខ្លះទៅលោកនាយអើធ្វើមិនធ្វើបំណិលោកនាយបានប្រយោជន៍ដល់គេផងដល់យើងផងអើធ្វើបន់ណាយើងដែរធ្វើផងក៏ចឹងធ្វើបន់ខ្លះទៅចឹងធ្វើបន់អីលោកនាយអាដូវហ្នឹងអាដូវកឋិនធ្វើកឋិនហ្នឹងអញដឹងកឋិនហ្នឹងមិនខ្មិចផងឯងជួយដឹកនាំអើចឹងចាំខ្ញុំជួយចាត់ចែងអើធ្វើកឋិនហ្នឹងចឹងជួយចាត់ចែងអញធ្វើកឋិនធ្វើកឋិនជួយដឹកនាំគេធ្វើកឋិនព្រោះណាអត់មានលុយសោះបុរាណាចារ្យគេថាណានាអានក៏សបោលុយធ្វើបន់កឋិនធ្វើបន់ណានានេះមួយមិនខ្ចីប្រាប់គេទេព្រោះតែម្នាក់ឯងកុំឲ្យគេចូលជាមួយគេថាដល់លកើតឡើងវាមិនសូវសបោញៀតទេស្រួលស្រួលវាក្រទាំងកូនទៅទៀតហើយបើសិនជាអ្នកខ្លះប្រាប់គេនោះប្រាប់ឲ្យច្រើនមែនទេបាច់ចេញលុយខ្លួនឯងទេតែគេមកចូលដូចខ្លួនហ្មងអាហ្នឹងដល់លបានបន់មកសបោញៀតយកតាណាងអស់ប៉ុន្តែអត់សូវមានលុយប្រមាណណាមានទ្រព្យផ្សេងទៅអត់ខ្វះទេញៀតជួយចាយតែមានរឿងគេរត់ចោលអស់អត់មានណាជួយទៀតបើដូច្នេះហើយបានជាគេថាធ្វើចេញលើខ្លួនឯងផងប្រាប់គេផងបានបានអានិសង្ឃឲ្យវាមានទាំងអស់អញ្ចឹងគាត់ប្រាប់មានពួកម៉ាក់4នាក់ទៅប្រាប់សិនម្នាក់នោះជាងកាត់សក់ជាងកោសក់ថាសំឡាញ់អើយគ្នាសុំជំរាបប្រាប់បុណ្យកឋិនផងអីនោះលើកដៃសំពះថាអើគ្នាដឹងបុណ្យកឋិនបានបុណ្យអានិសង្ឃច្រើនណាស់ប៉ុន្តែគ្នាវាអត់មានលុយសោះហើយព្រោះទីកាត់សក់អីគេកោសក់អីគេឥឡូវកាត់អស់ទៅអាសក់របស់ប្រតបងពេលងាយមកកាត់ទៀតអត់លុយ
សស្រុកខ្មែរយើងនិយាយខ្លះអាត្មាសួរថាម៉េចនិយាយសុខសប្បាយទេនិយាយថាដូចគុណហើយខ្ញុំកណ្ណាមួយថ្ងៃកាត់មួយថ្ងៃកោអាត្មាថាអាត្មាប្រឡាក់ខែបានកោម្ដងបោះមិនចង់តន់ហើយញូមួយថ្ងៃកាត់មួយថ្ងៃកោបោះតន់ដែរអត់ហើយបើសិនជានិយាយមួយថ្ងៃកាត់មួយថ្ងៃកោនោះទៅនៅក្បែរជាងកាត់សក់នោះប្រហែលជាដបូលុយឯដល់ឡអត់មាននិយាយមួយថ្ងៃកាត់មួយថ្ងៃសៅគាត់ទៅអត់លុយណាស់ហើយសម្លាញ់ហើយគ្នាគ្មានលុយចូលកថាណាឯងទេគាត់ទៅសុំអនុមោទនាចំណាយបន់តាមផ្លូវចិត្តផងចូលផ្លូវចិត្តអើអញ្ចឹងក៏បានដែរអរគុណណាស់ទៅប្រាប់អ្នក3នាក់ទៀតជាងធ្វើអតិថិមួយព្រៀននិសាទមួយអ្នកប្រមាញ់មួយទៅសម្លាញ់ហើយគ្នាជំរាបប្រាប់កថាផងមិនត្រឹមតែគេត្រេកអរមិនត្រឹមតែគេចូលគេស្ដីឲ្យមួយឆ្អែតស្អីគេកថាស្អីគេរលុយកាក់មានបានទុកស៊ីចាយសបាយហឺហាទៅធ្វើកឋិនស្អីអញមិនជឿទេស្ដីឲ្យគុំទៅជួធ្វើកឋិនវាគ្មានប៉ុនគ្មានអីសោះអីទេគុំទៅបង្ហាន់លុយគេស្ដីឲ្យមិនឆ្អែតត្រឡប់មកវិញគុំទៅប្រាប់ប៉ុនគេគេមិនចូលឯងគេស្ដីឲ្យទៀតដល់លហែកឋិនយកទៅវេថ្វាយប្រគេនដល់ព្រះភិក្ខុសង្ឃលោករៀបចំក្រាលក្រងរួចស្រេចហើយអនុមោទនាចប់សពគ្រប់ម្ចាស់កឋិនហ្នឹងបែបរៀងគឺតែវាមិនសូវចេះធោះអាអីតែទៅចិត្តព្រះសួរមើលព្រះអង្គហើយព្រះអង្គខ្ញុំព្រះអង្គហ្នឹងម្ចាស់កឋិនណាដឹងបានបនអានិសង្ឃមិនខ្មិចទេព្រះអង្គម្ចាស់កឋិនបានអានិសង្ឃយ៉ាងម៉េចបានប្រពុតបតមុតរៈលោកសំដែងតែជាជានិសុខមិនចាំតាតត្វានកថានៃចៃរាំងទេពេកទុខាប្រមញ្ញចន្ទពូស្បាទេវេសុមនុស្សេសុនរកាពីនឹងនៃជាយន្តិហើយនៃកុលេនៃជាយន្តិដូច្នេះជាដើមញោមញាតស្ដាប់បានអីអត់ដាប់អត់បានស្ដាប់បានតែមិនដឹងថាម៉េចលោកថានរុណរៈជនបរោះប្រុសស្រីយ៉ាងណាប្រាថ្នានៅសេចក្តីសុខហើយឲ្យសម្ពុតដើម្បីកឋិនបុគ្គលនឹងរមែងបានកើតក្នុងឋានសួគ៌អស់កាលដ៏យូរបានកើតក្នុងឋានចាតំតាវតੰយាមៀដោះសិតនិមមានរតីនឹងសោយសម្បត្តិអស់កាលដ៏យូរគេបាត់ផ្លូវនរោប្រែតទេរេឆានអសុរកាយអបាយ4អត់ឲ្យទៅទេមានន័យថាគេបាត់ទឹកថាកាគេបាត់វីសាមិនឲ្យទៅនរោមិនឲ្យទៅប្រែតទេគេຕົកឲ្យកើតក្នុងឋានសួគ៌អស់កាលដ៏យូរដល់លចោះត្រឡប់មកកើតត្រកមនុស្សគេបិទតកូលថោទៀតមិនឲ្យចូលទៀតគេឲ្យចូលតែតកូលទីគឺតកូលស្ដាច់និងតកូលព្រាមមានន័យថាតកូលអ្នកធំឬតកូលអ្នកប្រាជ្ញគេបាទប៉ុណ្ណឹងបានកើតមកហើយបរិបូរដោយលៀតដោយយុះដោយទ្រពដោយសម្បត្តិទៅទីកន្លែងណាគេស្រឡាញ់គេចូលចិត្តគេអាណិតគេអសូរគេលើកគេតម្កើងគេតម្លើងយុះគេតម្លើងស័ក្តិជួបនឹងព្រះប្រទះទៅនឹងធម៌ជួបទៅអ្នកល្អជួបទៅសពបរោះរហូតតទៅទ្រពសម្បត្តិបោបោហោហៀមមិនខ្វះមិនកលាស់មិនខ្វាក់មិនខ្វងមិនខ្លងមិនកោមិនវីមិនវោមិនវក់មិនឈួតមិនវងវែងហើយរៀនក៏ឆាប់ចេះឆាប់ចាំចំណាំឆាប់បានមិនត្រឹមតែប៉ុណ្ណោះមនុស្សនេះមិនងាយស្លាប់កដាលអាយុមិនងាយស្លាប់ដោយសារគ្រឿងបហាសត្រាវុធឬក៏ថ្នាំពឺថ្នាំពូដល់ជីវិតអីទេគឺថាបើអាយុមិនតន់អស់គឺមិនតន់ស្លាប់ចេះតែសក់មានកូនក៏សក់តកូនល្អងាយស្រួលបដៅងាយស្រួលដឹកនាំទ្រព្យសម្បត្តិចោលលួចក៏មិនបានចោលក៏មិនលួចទឹកក៏មិនលិចភ្លើងក៏មិនឆេះណានាគិតបំផ្លិចបំផ្លាញណានេះមួយធ្វើអីអត់កើតចេះតែសក់ចេះតែមានគេថែរក្សាមានគេការពាររហូតហើយបើរត់ទទួលទានមានបានកើតកាលមានគង់ជាម្ចាស់នៃទ្រព្យសម្បត្តិដ៏ច្រើនមុខញោមហើយម្ចាស់កថាស្ដាប់ទៅហើយរីករាយចិត្តតែម្ងឯងគ្រប់ទឹកតែម្ងគឺកថាម្ដងនេះបានបន់អានិសង្ឃអីក៏ច្រើនយ៉ាងហ្នឹងត្រេកអរណាស់ឬតែត្រេកអរអញ្ចឹងថ្វាយបង្គំព្រះអង្គចេញមកពពុទ្ធិស័កទៅម្ដងព្រះអង្គហើយខ្ញុំក៏អត់មានលុយទេដឹកនាំគេទេនេះបានអានិសង្ឃមិនទេសូមប្រាថ្នាឲ្យអនាគតទៅត្រាស់ជាពុទ្ធហ្មង
ប្រពន្ធរបស់ជាកោឋានៈឯងនឹងបានត្រាស់ជាប្រពន្ធម្អងទ្រង់ពនាមសមណគោដំក្នុងពេលអនាគតហើយជាយត់ទៅមកទៅមកបានត្រាស់ជាប្រពន្ធយើងនឹងមែននឹងឯងញោមមើលនិយាយពីគេត្រឡប់មកវិញគេរត់ទៅទួលពៀនមានបានកើតកាលមានគុំតិចប្រជុំរោស៊ីទៅដល់គេស្លាប់រៀងរៀងខ្លួនអស់ទៅម្ចាស់កឋិនបានទៅកើតជាទេវបុត្រពុទ្ធិស័កដឹកនាំគេទៅកើតជាទេវបុត្រយាយតាអ្នកចូលរួមហែកឋិនបនកឋិនទៅកើតជាទេវបុត្រទេវធីតាឲ្យព្រួងព្រាតអ្នកខ្លះត្រេកអរអនុមោទនាក្នុងបនគេមកកើតជាមនុស្សរត់ទៅទួលពៀនមានបានមានលៀបមានយុះមានស័ករីឯជាងធ្វើអាទេសដែលមិនជ្រះថ្លានឹងកថានៅស្ដីឲ្យគេស្លាប់ចោលពលៀកដៃឈូដៃស្វានបានទៅកើតជាសត្វខ្លាទៅនៅក្នុងព្រៃឯព្រានប្រមាញ់នោះមិនចូលកថានហើយរិះគន់គេទៀតស្លាប់ទៅកើតជាសត្វតសេះកេះដើមតសេះដេកទៅសៀព្រៃក្បែរញោកភ្នំឯណោះហើយចំណែកខាងព្រាននេសាទឯណោះស្លាប់ចោលអាមងអាធិបអីប្រដាប្រដាខ្លួនទៅទៅកើតជាខ្មោចយក្សពីរបីសត្វចាំឡងបលាគេនៅក្នុងព្រៃឯណោះដល់ញោមមើលកថាគេកើតជាមនុស្សឲ្យលត់ឯងជើង4កតុយ1ឲ្យលហងឲ្យញោមចង់បានដែរអត់ឲ្យជើង4កតុយ1នោះបើគេកើតជាមនុស្សលត់គេឲ្យយើងជើង4កតុយ1សក់ចិត្តតែអត់អត់ទេចឹងបានគេថាបើគេប្រមូលកំឲ្យខានបើគេបានកំឲ្យស្ដាយឱកាសមានតែម្ដងគេប្រមូលឲ្យបន្តិចបន្តួចកំឲ្យខានប្រុសជើង4កតុយ1មានមកដែរបាទមានប៉ុនចឹងមកអត់ស្អីខ្វល់រឿងស្ដាប់ធម៌ស្ដាប់អាទេមើលលក្រមទុកឲ្យតែបានឆ្អឹងម្ដងពំទៅត្រួមត្រួមខំគ្នាផ្អើលយាយយាយទៀតតែវាចឹងនេះយាយពីជាងកាត់សក់ជាងកោសក់ឲ្យនោះវិញស្លាប់មកមកកើតជាមនុស្សក្នុងតកូលពាណិជ្ជករម្នាក់ញោមឲ្យរស៊ីមានអើយមហាសែនមានព្រោះអីគាត់រស៊ីដឹកតំណែងទិញចូលលក់ចេញទិញចូលដឹកតំណែងពីឥណ្ឌាមកលក់នៅភូមាកម្ពុជាថៃកាត់តាមផ្លូវព្រៃពីដើមមិនទាន់មានយន្តហោះធ្វើដំណើរតាមផ្លូវណាក៏ដឹងតែទេវតាថែអាសាការពាររហូតព្រោះទេវតានោះសឹកតែអ្នកហែកថាជាមួយគ្នាវិជិត្រមុនគេស្គាល់គ្នាគេគេចាត់គេតាមជួយថែអាសារស៊ីមានដាច់គេញោមដល់តែមានជាងគេគេថាដើមឈើវាខ្ពស់វាត្រូវខ្យល់ខ្លាំងមនុស្សដែលល្បីជាងគេគេច្នៃមនុស្សដែលមានប្រជាប្រិយជាងគេគេច្នៃឥឡូវអ្នកបនតិចទៅព្យាបាទឈ្នះនេះអ្នកបនច្រើនអានឹងដូចអីដោយបានកាមបច្ច្រះខ្យល់អ្នកអត់កថាទេទៅចង់រស់រឿងគេអ្នកធ្វើកថាដោយបានកាមបច្ច្រះខ្យល់យើងអត់មានបុណ្យកថាផងទៅរស់រឿងគេបីដោជាយើងជេរបចោលគេបើគេដាក់ទំនាយគេបើគេទទួលយកបានបើគេមិនទទួលយកវាផ្លាកមកខ្លួនយើងវិញយើងជាងអល់គេរៀបដៃតែមួយប៉ុន្តែបីជាអល់មកខ្លួនឯងអញ្ចឹងដល់ទៅពេលគេអ្នកមានបនកថាគេរស៊ីមានបានអាអ្នកចំណែនឈ្នះនេះវាចេះតែតាមរស់រឿងគេនោះបងអត់បានធ្វើកថាចាំមើលវារងទុកលំបាកយ៉ាងណាស្មានិទានឲ្យញោមស្ដាប់ឲ្យសប្បាយអារម្មណ៍តិចតិចនេះយាយពីក្នុងនគរនោះវាមានសេដ្ឋីមួយមានកូនកមុំស្អាតស្អាតអើយស្អាតដល់ស្អាតពេកអ្នកណាទៅតដឹងក៏អត់ឲ្យដែរសេដ្ឋីកូនអ្នកមានអ្នកមានស្អាតស្អាតមួយចំនួនទៅតដឹងអត់ទាំងអស់ហើយមានសេដ្ឋីខ្លះស្អាតស្អាតយកតែមែនតើស្អាតជាងគ្រូវត្តមរោងទៀតនៅទៅតែដឹងគេមិនអោយអីនេះមិនអោយនោមអោយគាត់នេះមិញនេះគាត់អ្នកជាងកាត់សក់នេះគាត់កើតជាសេដ្ឋីគេរស់ស៊ីមានបានដែរប៉ុន្តែគាត់នឹងអកុសលបន្តិចខ្ញុំមកជាតិមុនមិនដែលមានសល់ម្ដងសោះដល់តែមានទ្រព្យសម្បត្តិច្រើនប៉ុន្តែខ្មៅឲ្យកញ៉េះដោយអាដេញគុលទៅយើងភ្លើងឆេះមិនទាន់រលត់ចឹងណាខ្ញុំខ្មៅវាងឹលហ្មងហើយដល់តែគាត់មានទ្រព្យសម្បត្តិច្រើនឃើញកូនកំមុំនឹងស្អាតគេតដឹងបាត់ហើយសាក់ទៅតដឹងម្ដងពួកកូនទៅថៃស្អាតតអូម៉ែគញេះដូចឯងខ្ញុំមិនទៅគ្មានមានណាគេឲ្យទេស្អាតប្រហែលអញគេមកឲ្យផង
ហើយប្រហែលឯងណាគេឲ្យទៅសាកមើលគេលោបានមិនបើចង់ឈ្នះទៅទេស្រាប់តែទៅនិយាយញុំជាមួយគេញុំឲ្យមនុស្សវាធ្លាប់ប្រើផ្លូវចិត្តណានិយាយតាក់តងជាមួយគេគេទន់ភ្លាមព្រមកាលគេប្រាប់បនកថាចេញអាចិត្តនឹងមករយៈទទួលត្រេកអតាមផ្លូវចិត្តនោះដល់ហើយអញ្ចឹងវាអានិសងអាសេវាកម្មខាងចិត្តនឹងប្រកែគាត់ទៅនិយាយភ្លាមគេទន់ឲ្យផ្លែតអាកូនកំមុំនោះវាស្រឡាញ់ផ្លែតខ្មៅសអីមិនគិតទេគេស្រឡាញ់គ្នាគេបាត់ហើយអញ្ចឹងបានអាត្មាសង្កេតមើលមនុស្សអ្នកខ្លះបើកមុខលបរទទួលទៀនដាក់ផ្ទះមកជួនឹងរមុខលបដូចគ្នាហើយឃើញច្រើនខែតែមុខលបដូចគ្នាប៉ុន្តែផ្ទះ2 3នេះគេអត់ចូលគេចូលតែផ្ទះមួយនេះពេញក្នុងផ្ទះហើយនៅចាំពីខាងក្រៅផ្ទះមកជួទៀតអីអាត្មាចេះឈ្មោះចូលផ្ទះនោះអញ្ចឹងដែរតែមិនចឹងមិនក៏មិនចូលនឹកឃើញទៅបើគិតទៅតាមបនអានឹងសេវាបនរបស់គេនឹងខ្លួនមានវាតាក់តងមកអរអញ្ចឹងយើងវាអត់បនគេសុំនឹងអាខឹងគេមិនចូលធ្វើមុខកញ្ញើទៀតនឹងហើយពីលែងចូលបដោយលោកលែងដាច់ត្មងតែញោមអញ្ចឹងបានជាគាត់នឹងទៅតដឹងបានដល់តរៀបការញោមមកនឹងដូចស្អីទៅដូចក្អែកពងពងមួនមួយសមួយខ្មៅអញ្ចឹងបានចាស់ចាស់ក៏ថាមើលគូគូឲ្យដូចកូនតៅវៅមួយសមួយខ្មៅមួយទៀបមួយខ្ពស់បានគ្នាឲ្យស្រឡាញ់គ្នាណាសថែតងគ្នាល្អុកល្អើនៅលើកំណត់ទ្រព្យសម្បត្តិពួកអាស័យភ័យគេអ្នកដែលចំណែនគេចេញមកទៀតកូនកំឡោះកំឡោះគេហ្នឹងអេអាខ្មៅហ្នឹងព្រោះខ្លាំងជាងអញស្អីអាខ្មៅហ្នឹងប្រហែលអញស្ដីទៅដឹងបានហើយវាចង់លោជាងអញកាត់មុខកាត់មាត់អញមិនអីទេឯងចាំមើលអញធ្វើឲ្យឯងវិនិច្ឆ័យដោយសាសនាដៃយើងគេជំនុំគ្នាគេអញ្ចឹងទៅរាល់ល្បិចចំចាយអាហ្នឹងឲ្យបានវាលោជាងអញមិនវាធ្លាប់តែអញបើភូមិមកត្រឹកមានណាខ្លាំងជាងអញដល់តែឃើញគេខ្លាំងជាងអញ្ចឹងវានៅដេកមនុស្សអសោប្រមូលគ្នាទៅគូរូបគុណអាហ្នឹងឯណាណីយមកប្រមូលគ្នាទៅមកក្រុងទៅទៅបញ្ញុលោកសេដ្ឋីលោកសេដ្ឋីជំរាបប្រសាទសេដ្ឋីធ្វើតែមានកាយតិចទៀតគេចាប់ខ្លួនហើយហាបើចុះមានរឿងអីសេដ្ឋីបែកត្រង់ភ័យថានេះកូនប្រសាលោកឯងចោលផ្លន់គេនេះអាគាត់នឹងពីដើមក្រលហាមហើយទៅដើរផ្លន់ទ្រព្យសម្បត្តិគេមានទ្រព្យសម្បត្តិច្រើនឥឡូវលើកូនឲ្យគេណោះគេកំពុងតាមចាប់បើតើវាឆ្កាគេរកឃើញគេចាប់ពួកសេដ្ឋីជាប់គុកមកពីក្នុងសេដ្ឋីលឺអញ្ចឹងភ័យហ្មងអីនោះឃើញតែសេដ្ឋីបែបជឿអញហ្នឹងប៉ណ្ណឹងបោកបាបហ៎លោកសេដ្ឋីខ្ញុំអាណិតលោកសេដ្ឋីខ្ញុំមានល្បិចចង់ជួយបើលោកសេដ្ឋីតាមខ្ញុំទ្រព្យសម្បត្តិរបស់វានៅលើលោកសេដ្ឋីទាំងអស់សេដ្ឋីប្រគល់ឲ្យខ្ញុំចាត់ការវាទៅហើយតែខ្ញុំយកវាទៅព្រៃបាត់ទៅទ្រព្យសម្បត្តិវានៅលើលោកសេដ្ឋីទាំងអស់ល្អទេអឺល្អព្រោះចឹងល្អប្រគល់ឲ្យគេចាត់ការកូនប្រសាខ្លួនឯងគេចាប់យកទៅធ្វើបាបសម្លាប់ចោលនៅព្រៃមហាវ័នគាត់នឹកចាប់បដាយកទៅពួកទេវតាធ្វើកឋិនជាមួយគ្នាពីជាតិមុនគេលបមើលគ្រប់ទិសមកអស់រហើយយកទៅចងក៏អត់បាយក្នុងព្រៃហើយគេត្រឡប់មកវិញសង្ឃឹមថាវាគ្មានតែនៅស្អីខ្លាមកស៊ីខ្ទេចឥឡូវហើយដល់មកផ្ទះបាត់ពួកទេវតានោះគេចុះមកមិនទីសួរលេងសម្លាញ់គ្នាតាមជួយថែរក្សាឯងទៅរស់ស៊ីឯណាក៏មានបានទ្រព្យសម្បត្តិច្រើនជាងគេហើយឥឡូវហ្នឹងឯងអស់ទ្រព្យអស់សម្បត្តិហើយឯងមកសុំយើងទៀតឬក៏អីហ្នឹងបានបរិណថាសម្លាញ់ហើយខ្ញុំមិនមែនមកសុំទ្រព្យសម្បត្តិឯណាឯងទេគេចាប់ខ្ញុំយកមកសម្លាប់ចោលលើតាបានទេវបុត្រទាំងនោះថាខ្ញុំដឹងហើយពួកនឹងវាតាមឈ្នះនេះអ្នកធ្វើបន់ឥឡូវមិនអីទេចាំខ្ញុំជួយហាបើទេវតាចេញមុខជួយអញ្ចឹងបុរាណហៅទៅទេវតាប្រាមុខណាទេវតានិមិត្តជាសាលាហើយនិមិត្តជាបាយឲ្យបរិណនឹងជ្រកក្នុងសាលានឹងហូបបាយឲ្យឆ្អែតមានកម្លាំងទៅទេវតាបច្ចេកឆ្នាំទឹកមកថ្នាក់សម្លាញ់អាមួយនេះហូបទៅជាជំងឺសពយ៉ាងអាមួយនេះហូបទៅកើតជាកប់
តែមួយនេះបើហូបទៅនឹងឡើងលៀបឡើងយុះគេឆ្លាញ់ចូលចិត្តច្រើនតែមួយនេះហូបទៅពណ៌សម្បល់ស្អាតខ្ញុំមកឃើញគាត់នឹងខ្មៅកញ្ញាបេះអានឹងប៉ាត់នេះឲ្យនែឯងហូបអានឹងបរោះនឹងហូបមកសន្ធុះស្រាប់តែដូរពណ៌សម្បល់ស្អាតឲ្យភ្លឹកញោមឲ្យស្អាតស្អាតយកតែមែនទៅស្អាតជាងគ្រូមហាថែទៀតស្អាតណាស់ដល់ឡើយស្អាតហើយទៅទេវតាប្រាប់ទៀតថាអាមួយនេះហូបទៅកើតជាស្វាណានេះទៅហូបទៅកើតជាស្វាណាបេះអាស្វានឹងឲ្យនេះអានេះកាន់ទុកកំហូបទុកការពារខ្លួនអាចប្រើការបានពេលណាប្រើការពេលនោះទៅប៉ុន្តែសូមបញ្ជាក់ញោមញាតអីហើយឆ្នាំនឹងអត់មានលក់តាមប៉ាម៉ាស៊ីទេណាតែលឺអញ្ចឹងទៅដើររត់ទិញតាមប៉ាម៉ាស៊ីអីគ្មានទេមានតែក្នុងរឿងនោះទេមានតែទេវតាទេបានមានទេវតាក្នុងរឿងនោះព្រោះរិទ្ធិរបស់ទេវតាដល់តែអីនេះហូបស្អាតហើយយប់ស្ងាត់បន្តិចទេវតាហោះកដៀតយកមករមងកដៀតបរោះនឹងមកដល់ដាក់កុកនឹងវាមានសិទ្ធិហើយទេវតាទៅវិញអស់បរោះនេះឡើងទៅគោះទ្វារប្រពន្ធប្រពន្ធនោះកំពុងតែដេកទទូលភួយយំថាបើទ្វារប្តីមកវិញហើយអីនោះកំពុងឲ្យយំថាខ្ញុំមិនជឿណែឯងទេណែឯងអាក្រក់ណាស់ណែឯងយកប្តីខ្ញុំទៅសម្លាប់ចោលហើយណែឯងចង់មកធ្វើបាបខ្ញុំទៀតណែឯងជាមនុស្សអាក្រក់ខូចខឹងណាស់ខ្ញុំមិនជឿណែឯងទេថាប្តីទេប្តីមកវិញហើយបាទគ្នាមើលប្តីតាខ្ញុំមិនជឿទេណែឯងកុំចង់ធ្វើបាបខ្ញុំខ្ញុំមិនចង់ណែកុំមកធ្វើបាបខ្ញុំខ្ញុំមិនជឿណែឯងទេអង្វរចុះអង្វរឡើងប្រកែកចុះប្រកែកឡើងថ្ងៃរះល្មមគ្មានបានចូលបន្ទប់អីនេះមកយកញោមអើយប្រពន្ធនោះដល់តែថ្ងៃរះមកលោតមើលប្តីមិនប្តីហ៎ណែឯងមិនមែនប្តីទេប្តីខ្ញុំខ្មៅញៀនចឹងណែឯងសោះស្គូចឹងមិនមែនប្តីខ្ញុំទេប្តីថាខ្ញុំប្តីហ៎ប្តីបើមិនជឿបាទគ្នាមើលបាទគ្នាក្រាស់ឃើញប្តីមែនអីក៏ស្អាតម្ល៉េះស្អាតណាស់យោមកដល់ឃើញស្អាតពេកចឹងទៅជ្រះថ្លារីករាយផ្អើលមនុស្សមកទៅមកពីមុំមូលស្នាប់ទឹកស្នាប់ដីដល់គេមកមូលច្រើនមែនទែនទៅផ្អើលទៅលឺដល់អាអ្នកចាប់គេយកទៅសម្លាប់ចោលគេស្ដាប់គ្នាណែអញលឺថាមកវិញអីវើយស្អាតជាងមុនទៀតណាវាមិនដែលហ៎គេកំពុងផ្អើលមើលស្អាតជាងមុនទៀតអញជឿអាបងជឿទៅមើលបោះទៅមើលមកដល់ឈរពីក្រោយខ្នងគេឃើញយីស្អាតបោះគេមែនណាស្អាតណាតាសៀតាសៀតាសៀចូលទៅចិត្តលួចសួរមកសម្លាញ់គ្នាចាប់ឯងយកទៅប្រងត់បាយទៅឲ្យឯងស្លាប់ហើយឥឡូវឯងត្រឡប់មកវិញមិនក៏ស្អាតជាងមុនបានបរោះនឹងប្រាប់ថាសម្លាញ់អើយយកគ្នាទៅប្រងត់បាយគ្នាវាឃ្លានពេកចេះតែដើរបេះនេះបេះនោះហូបទៅស្រាប់តែវាចំឆ្នាំទឹកអញ្ចឹងទៅឯងធ្វើឲ្យស្អាតចឹងបដោយទៅអូនៅក្នុងព្រៃមានឆ្នាំទឹកអញ្ចឹងផងនេះដាក់ទៅស្អាតល្អតាអឺអញ្ចឹងណែឯងមានដោយអាឆ្នាំនឹងមកខ្លះអត់បើថានេះមានដោយមកបន្តិចបន្តួចដែរក្រំទៅលឺប៉ុណ្ណឹងស្ទុះមកព្រੂតដើមគ្នាអស់ហើយលីងតដើមខ្ញុំមកម៉ាក់ខ្ញុំមកម៉ាក់លោកសេដ្ឋីជាឪពុកនោះមកគេដែរអ៊ុយចាស់ហើយនៅចង់ស្អាតទៀតឯខ្ញុំមកម៉ាក់ដែរខ្ញុំមកម៉ាក់ដែរមកតដើមបានម្ដុំគេដែរញោមអើយហេតុតែចង់ស្អាតគ្មានទុកយូរទេដាក់ក្នុងមាត់ផ្លប់តាពីគ្រូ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 លេបអស់ហើយលីងប្រហែលជា 4-5 នាទីស្រាប់តែក្តៅគោះឆេវឆេវល្មូនលិចល្មូនកាត់ល្មូនលិចល្មូនកាត់ចេញរោមចេញកតុយមុនលោតអើយលវៀងពេញនឹងទៅយស្វាទាំងអស់បានបរោះតួឯងងើបឈរឡើងប្រាប់មហាជនថាមហាជនទាំងអស់គ្នាមើលចុះនេះទេវតាបារាមុខទេតាមឈ្នាននេះតាមបៀតបៀនគេដែលគេមិនទៅធ្វើអីខ្លួនផងគេខំរស់ស៊ីតាមសមាជីវៈឯងមកបៀតបៀនគេមកពូលពាកចោតបតិចផ្ដាសាមូលប្រកាច់គេហើយយកគេទៅសម្លាប់ចោលដូច្នេះអំពើកម្មនេះទេវតាទ្រាំមិនបានទេវតាបារាមុខឲ្យខ្លាយទៅជាស្វាអស់ហើយបើដូច្នេះអ្នកទាំងអស់គ្នាចាប់ស្វានេះយកទៅបោះចោលក្នុងព្រៃមហាវ័នប្រជាជនថាអត់បន្ទុកវានាំខុសភូមិស្រុកយើងក៏មកគេយកតម្រាប់តាមអាមនុស្សចំណែនគេអញ្ចឹងចាប់យកទៅបោះក្នុងព្រៃអស់នៅជាស្វាមកអាយោទៅ
ឥឡូវយើងសង្កេតមើលមួយរឿងហ្នឹងយើងឃើញថាអានិសង្សម្ចាស់កឋិនក៏ឃើញរួចអានិសង្សអ្នកដឹកនាំគេក៏ឃើញអានិសង្សអ្នកអនុមោទនាគេក៏ឃើញអានិសង្សអ្នកដែលមិនជ្រះថ្លាហើយរិះគន់គេក៏ឃើញហើយអ្នកតាមឈ្នានេះតាមចំណែនតាមរិះគន់គេក៏ឃើញដែរហើយផ្ទុយត្រឡប់មកវិញយើងជ្រះថ្លានាំគ្នាធ្វើបុណ្យកឋិនក្នុងថ្ងៃនេះសូម3អ្នកចូលសាដក1បច្ច័យលុយកាក់ប៉ុណ្ណឹងបានអានិសង្សតួយ៉ាងដូចជាតណ្ណបាលអនាគតទៅនឹងរួចចាក់ទុកក្នុងសម័យប្រពុតកាសបៈឯណោះក្រណបានចូលសាដក1លក់ទិញចេះដេសម្ពុតកឋិនក៏បានជាមហាសិទ្ធិព្រះអានន្ទដែលមានពណ៌សម្បល់ស្អាតមានចំណេះចេះដឹងច្រើនក៏មកពីឲ្យទៀនមានសពុតសាដក់នឹងចេះជាដើមចឹងញោមយិតអ្នកឲ្យសម្ពុតកឋិនអ្នកធ្វើកឋិនក្នុងថ្ងៃនេះទាំងអាយដំលោកជំទាវទាំងម្ចាស់ទៀនប្រធានបនទាំងភៀវកតយុសអ្នកហែហោមអមតំណើអ្នកជ្រះថ្លាអនុមោទនាមានយានជំនិះអ្នកជួយចាត់ចែងទាំងអស់សិតសឹងតែបានបនបានអានិសង្សច្រើនរៀបរាប់មិនអស់ថ្លាថ្លែងសម្ដែងប៉ុណ្ណេះទៅចុះទុកភារៈប្រគេនដល់ព្រះគ្រូមហាថែដែលតាំងប្រាថ្នាបួសមកជីវិតរជាតិមិនសឹកដល់ចម្រើនសូមនិមន្តជ្រាបសាធុសាធុគុណាពីរោះណាស់លោកម្ចាស់ដ៏មានអាយុខ្ញុំកណាស្ដាប់ទៅស្ទើរតែភ្លេចដកដង្ហើមកណាដោយសារពីរោះជាមួយនឹងអត្តន័យអត្តរោះនៃព្រះធម៌ដែលលោកម្ចាស់បានលើកមកលោកម្ចាស់ដែលនៅវត្តប្រភ្នំនេះលោកបានដាក់សំណួរខ្ញុំកណាសួរហើយលោកម្ចាស់ឆ្លើយមិនទាន់ឆានទឹកតិចទៀតឆ្លើយប្រហែល5នាទីទេសួរមួយឆ្លើយមួយសំណួរទី1សួរថាចង់រៈឲ្យជីកកណាធ្លាប់ឮតែចង់ជ្រៅឲ្យជីកឥឡូវនេះលោកសួរថាចង់រះឲ្យជីកមានន័យយ៉ាងណាបន្តឆ្លើយតម្រង់ណាចង់រះឲ្យជីកមានន័យថាបើសិនតែចង់ចេះចង់ដឹងឆ្ងល់អីត្រូវបើកសិភៅអានរៀនឲ្យច្រើនរះឲ្យចង់រិចឲ្យហាលបើចង់រិចឲ្យហាលមានន័យថាខំប្រឹងធ្វើបុណ្យធ្វើកុសលឲ្យច្រើនដូចឯកឧត្តមលោកជំទាវអញ្ចឹងណាដើរបំពេញបុណ្យកុសលឲ្យច្រើនគ្រប់ទីគ្រប់កន្លែងទៅទៅឃោសនាបោះឆ្នោតរសំលេងសិលឹកឆ្នោតឯណាក៏គេស្រឡាញ់ចូលចិត្តដែរពីព្រោះគេស្គាល់ច្រើនចង់រិះអាហារចង់ស្រាលឲ្យត្រាំទឹកអំបិលញោមអំបិលឡាចង់ស្រាលយកទៅត្រាំទឹកអូស្រាលហើយអាលេអស់ហើយចង់ទៅមុខឲ្យឈប់ហ្នឹងណាបើចង់ទៅមុខឲ្យឈប់មានន័យថាបើចង់ឲ្យមានអនាគតវែងឆ្ងាយហ្នឹងគឺត្រូវឈប់ធ្វើអំពើអាក្រក់បាបប្រមិតសែបគប់ជាមួយនឹងមិត្តអាក្រក់ដើរលេងយប់ជួញដូរគ្រឿងញៀនប្រព្រឹត្តអំពើពាលាអាវ៉ាសែចោរកម្មលបែងស្រីស្រាអូនបងអីហ្នឹងជាដើមត្រូវតែបញ្ឈប់អាហ្នឹងជីវិតហ្នឹងក៏ត្រូវតែវែងឆ្ងាយទៅមុខទៀតដែរអនាគតហ្នឹងភ្លឺរុងរឿងអាហ្នឹងមួយទៀតអ្នកប្រាជ្ញចុះរំដៅអ្នកខ្លៅឡើងឋានសួគ៌មួយឆ្លើយពីសំនួនឲ្យតិចមើលកណាកណាអ្នកប្រាជ្ញចុះម្ដងអ្នកខ្លៅឡើងឋានសួគ៌នឹងខ្ញុំកណាធ្លាប់ឮគេបកស្រាយ3ឯងមួយគេបកស្រាយតាមអាយ៉ៃមួយគេបកស្រាយតាមចិបៃមួយគេបកស្រាយតាមទេសនាវាមានរឿងចេះអ្នកអាយ៉ៃគេថាគេធ្វើដំណើរទៅឋានសួគ៌ដល់អាចារ្យ4នាក់នោះគេប្រញាប់ទៅឋានសួគ៌ទៅជួបស្រីម្នាក់កំពុងតែឈឺពោះឆ្លងទៅទលេកដាលខ្លៅអាចារ្យនោះថាហេតើនៅវុំវាក់ជាមួយស្រីហ្នឹងគ្មានបានទៅឋានសួគ៌ទេប្រឡែងចោលទៅទុកឲ្យនៅហ្នឹងតែយើងប្រញាប់ខ្លាចគេបិទទ្វារទៅឋានសួគ៌មិនទាន់គេ
ទៅទៅហើយស្រាប់តែអ្នកប្រមឹកសែងកតិនមកមកដល់ថាទៅឋានសួគ៌គេដែរសែងកត្រាប់តែឃើញគេឈឺពោះឆ្លងទលេក៏នឹកថាយីប្រពន្ធគេប្រពន្ធឯងហ្នឹងបើគ្នាមានទុកឲ្យឯងទៅនិពានទៅសួគ៌ទៅសក់តែម្នាក់ឯងយ៉ាងម៉េចទេតម្លាក់កតិនចោលជួយគេផងអើគាត់មិនបានទៅឋានសួគ៌ទៅជួយគេទៅប្រណមគ្នាជួយទៅដល់ឲ្យនាំគ្នាជួយទៅទៅស្រាប់តែពួកអាចារ្យនោះប្រញាប់ទៅពេកគេខុសផ្លូវទៅឋានសួគ៌ទៅធ្លាក់អណ្ដែងអស់ហើយហើយដល់តែអ្នកសែងកតិនស្រីឯណេះបានជួយសង្គ្រោះគេនឹងបានទៅឋានសួគ៌ទៅដល់តែនៅឋានសួគ៌យូរយូរទៅចាស់ចាស់ថាវាអត់មានស្រាប់ផឹកចុះមកវិញមករកកតិនវិញទេហ្នឹងគេអាយ៉ៃគេលេងណាគេថាអ្នកប្រាជ្ញចុះអណ្ដៅហ្នឹងប្រញាប់ទៅពេកទៅធ្លាក់អណ្ដៅឯអ្នកខ្លៅនេះគេប្រាប់ថាឲ្យធ្វើបន់ធ្វើទៀនធ្វើសិលឯងនៅវាខ្លាចបាបខំជឿគេខំប្រព្រឹត្តល្អអាអ្នកធ្វើតាមក្រោយនេះគេបានឋានសួគ៌អាអ្នកមេចេះដឹកនាំនោះទៅនរកប្រែតអស់អាហ្នឹងអាយ៉ៃចេះហើយបើនិយាយពីលោកទេសនាមានលោកគ្រូធម្មមេចាបកស្រាយថាអ្នកប្រាជ្ញធ្លាក់អណ្ដៅលោកថាអណ្ដៅសម្បទាអត់ដល់តែអ្នកខ្លៅឡើងឋានសួគ៌ថាអ្នកល្ងងនឹងត្រូវទៅសួរអ្នកប្រាជ្ញនោះបកស្រាយអញ្ចេះប៉ុន្តែចំពោះអាត្មាបកស្រាយតាមអសរសាស្ត្រអសរសិលអាត្មាអត់គិតថាអញ្ចឹងទេពីព្រោះឋានសួគ៌សសេសួសដាក់សួរហើយកមានកមានរបាកហើយសួរសំនួរសដាក់សួរនឹងរបើដូច្នេះសួរនេះគឺឋានជាទីតាំងបើទីតាំងអ្នកប្រាជ្ញធ្លាក់អណ្ដៅអ្នកខ្លៅឡើងឋានសួគ៌អាចមានន័យដឹងដងពាក្យនេះគឺពាក្យគេហៅប្រស្នៀងចំអកស្នៀងចំអកលោកលើអ្នកប្រាជ្ញធ្លាក់អណ្ដៅអ្នកខ្លៅឡើងឋានសួគ៌មានន័យថាចេះខ្លាំងពេកចេះល្បេះក្បាច់ចេះខ្លាំងពេកទៅដូចគេថាស្គាល់ចិត្តព្រះហើយដល់ស្គាល់ចិត្តព្រះហ៊ានធ្វើអំពើបាបសោះបែបយ៉ាងអាហ្នឹងវាចេះខ្លោចទៅវិញមានន័យថាអញ្ចឹងអ្នកប្រាជ្ញធ្លាក់អណ្ដៅនោះវាជាខ្លោចវាជ្រុលទៅវិញចេះខ្លាំងពេកទៅលែងគោរពប្រសងលែងគោរពអាចារ្យដោយចាស់ចាស់ថាលោកកោយប្រែរៀបប្រែសក្ការៈកូនសតមិនខ្លាចអ្នកមេបាសសតមិនខ្លាចគ្រូអាចារ្យរីឯភរិយាមិនខ្លាចប្តីកូនខ្លះបានរៀនសូត្រចេះដឹងបន្តិចបន្តួចមើលងាយម៉ែមើលងាយឪមើលងាយអាចារ្យមើលងាយយាយតាសឹកតែចាស់កម្រិលហួសសម័យនេះទៅជឿអីអាបុណអាកុសលជឿអីអាធ្វើទានទៅជឿអីចឹងទៅអាងឯងចេះបន្តិចបន្តួចទៅសំគាល់ថាឯងនឹងវាចេះខ្លាំងទៅប្រព្រឹត្តអំពើខុសទៅវិញអាហ្នឹងគឺគេចំអកឲ្យអញ្ចឹងបើតាមន័យបោសសិលហើយដល់តែអ្នកខ្លៅឡើងឋានសួគ៌នេះសួគ៌គានេះមានន័យថាគ្នានោះវាស្លូតគ្នានោះវាល្ងង់វាមិនដឹងគេប្រាប់ថាណឯងកាន់សិលណឯងកុំលួចណឯងទៀងត្រង់ខំទៅទៀងត្រង់ខំទៅធ្វើល្អពីបំផុតអ្នកដែលធ្វើតាមនឹងមានប្រយោជន៍ច្រើនដូចគេថាណែសំឡងច្រើនគ្រឿងច្រើនឆ្ងាញ់ពិសាកូនច្រើនបាច្រើនល្អរកបានវឹកហាត់បានរៀនសូត្រអីនឹងបាច់នឹងអាចបានទទួលផលប្រយោជន៍ខ្ពង់ខ្ពស់អានេះខ្ញុំកណាបកស្រាយតាមការសិក្សារៀនសូត្រអសរសាស្ត្រមកទេហើយចម្លើយចង់យកខាងណាក៏យកទៅព្រោះពាក្យនេះមិនមែនជាពាក្យព្រះទេជាពាក្យមនុស្សសាមញ្ញយើងប្រកាសទេសូមជ្រាបគុណាសាធុសាធុយើងអស់ម៉ោងអស់ពេលវេលាប៉ុណ្្នឹងហើយនឹងញាតិញោមបានហើយណាញោមណាមើលឯដំលោកជំទាវគាត់ប្រែ3ដងហើយណាហើយมันងាយរស់បានឯឯដំលោកជំទាវដែលលោកខំនៅអង្គុយស្ដាប់ណានឹងមានសធាស្មើគ្នាមានសិលស្មើគ្នាមានចាក្យស្មើគ្នាមានបញ្ញាស្មើគ្នានឹងងាយទេជួនកាលឯដំអង្គុយមិនបាននឹងទៅអង្គុយបានដល់លោកជំទាវលោកជំទាវអង្គុយមិនបានអង្គុយបានដល់ឯដំទៅនេះស្មើគ្នាទេណាហើយលោកជំទាវតាំងដៃអាវនឹងគឺឲ្យយកអត្រៃមកកាត់កាក់ដៃអាវអង្គុយស្ដាប់ធម៌ដល់ចប់នឹងងាយរស់បានទេណា
មើលសัตว์កណ្ដៀវាពូនដីមើលសัตว์បាក់សៃក្រងសំបុកមើលខ្មុំជាដើមសាងក្តីសុខជាយាមសម្រុកបានសម្រេចទឹកស្រក់តក់តក់ទម្លុះថ្មរលក់តតថ្មសឹកដាច់កាន់ការងារអ្វីត្រូវទៅបដូរដាច់ផលល្អសម្រេចព្រោះព្យាយាមណាលោកទីឯដំនោះព្យាយាមអង្គុយប្រឹងស្ដាប់ពធទេណាហើយគួរឲ្យសរសើរគួរឲ្យគោរពទៀតដែលឯដំនេះបើទៅឃោសនាសិលឹកឆ្នោតឯណាជាប់ពីហ្នឹងណាងាយរកបានទេណាហ្នឹងណាមានគ្រប់ចិត្តណាសូមប្រគេនលោកម្ចាស់និគមវចនៈឲ្យពរទៀតលោកម្ចាស់ប្រកែជូនពរទេណាកណាកណាសូមបនកសលដែលកើតឡើងសូមបទិសថ្វាយប្រគេនដល់អតីតចៅអធិការវត្តគ្រប់ចំនួនហើយសូមបទិសដល់បព្វការីជនមេត្តាបិតាជីដូនជីតាដែលបាក់បែកចែកឋានទៅកាន់លោកខាងមុខទាំងអស់ជាពិសេសគឺមេត្តាបិតារបស់អាយដំលោកជំទាវជីដូនជីតាម្ចាស់ទានប្រធានបនសូមឲ្យទទួលរដ្ឋមនុញ្ញផលកសលផលបនសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាអាយុញាតពុទ្ធបរិស័ទប្រសង់អាចារ្យគណៈកម្មការចំណោះជើងវត្តនេះសូមទេវតាវត្ថុស័ក្តិសិទ្ធិមានឫទ្ធិជួយថែរក្សាការពារឲ្យបានសេចក្តីសុខចម្រុងចម្រើនមានដេជះឈ្នះអស់មារសត្រូវគ្រប់ទិសទីទៅទីកន្លែងណាឲ្យមានអធិនុភាពប្រជាប្រិយភាពកម្ពុជាមានគេចំណានកណ្ដិនទាគឺឈ្នះនេះគេបៀតបៀនឡើយហើយសុខភាពក៏ល្អកម្ពុជាមានជំងឺឈឺអាពាតបៀនទាំងអ្នកជួយហែជួយហោមអ្នកថតរូបអ្នកចង់ភៅចិត្តបលែផ្លែឈើអ្នកចាត់ចែងក្នុងកម្មវិធីបុណ្យនេះទាំងអស់ប្រាថ្នាប្រយោជន៍ណាពរណាសូមទេវតាថែរក្សាឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាការផ្លាស់ផ្លាញសម្ដែងសំដកតំណែងបច្ចុប្បន្នឯងអីវ៉ា